ស្វាកុមមកកាន់ដំណឹងអន្តរជាតិ update today រុស្ស៊ីបាននិយាយឲ្យថាអាមេរិកនឹងចាក់កពុបអង់គ្លេសអាចនឹងត្រូវទាញចូលជម្លោះដោយប្រយោលបើអ៊ុយក្រែនវាយប្រហារដំបងគ្រីមៀ រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺជីហ្សេគូបាននិយាយនៅក្នុងអង្គប្រជុំយោធាកាលពីថ្ងៃអង្គារម្សិលមិញថាអ៊ុយក្រែនកំពុងតែមានកម្រងប្រាប្រាក់ mission រយៈចម្ងាយឆ្ងាយហាមរបស់សហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសតាមបីវេប្រហារដំបွန်គ្រីមៀនៅពេលឆាប់ឆាប់ខាងមុខនេះ តាមការដកស្រង់ចេញពីសារព័ត៌មានរយទើបានឲ្យដឹងបន្តថាលោកសេគូដែលជាមនុស្សចំណិតបំផុតរបស់លោកវ្លាដីមៀពូទីនបានលើកឡើងយ៉ាងដូចនេះឲ្យនៅក្នុងនោះលោកបាននិយាយប្រមាទទៅកាន់សហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសផងដែរ បងអំឡុងកិច្ចប្រជុំលោកអដមសនីរុស្សីបានប្រមានចំចំថាបើអ៊ុយក្រែនបាញ់មីស៊ីលចេញផុតពីតំបន់បេសកកម្មយោធាពិសេសពេលនោះអញ្ចឹងមានន័យថាអាមេរិកនិងចក្រភពអង់គ្លេសក៏ជាប់ពាក់ព័ន្ធពេញលេងនៅក្នុងចំនួនដ៏ធំនេះផងដែរហើយខ្លួននឹងបើកការវិយប្រហារភ្លាមភ្លាមទៅទីស្នាក់ការកណ្តាលរបស់អ៊ុយក្រែនតែម្ដង ជាមួយគ្នានេះលោកសេគូក៏បានលើកឡើងអំពីការវាយបុករបស់អ៊ុយក្រែននៅក្នុងពេលប៉ុន្មានថ្ងៃនេះផងដែរដោយនៅក្នុងនោះលោកបានបញ្ជាក់ថាអ៊ុយក្រែនបានបើកការវាយប្រហារ263លើកមកហើយប៉ុន្តែកងកម្លាំងរុស្ស៊ីបានទប់ជាប់ទាំងអស់តែម្ដង ដោយឡែកភាគីខាងអ៊ុយក្រែនវិញបានអះអាងថាកងកម្លាំងខ្លួនបានរំដោះយកភូមិចំនួន8ពីដៃរុស្ស៊ីដោយជោគជ័យក្នុងដំណាក់កាលដំបូងនៃការវិបបនេះហើយមន្ត្រីការទូតអ៊ុយក្រែនបានសន្យាថាការវិបបត្រង់ទីលំនឹងធ្វើឡើងនៅក្នុងពេលណាមួយជាមិនខាន ស euh, ូមបញ្ជ no, ាក <questo relationship änderti> ់ថាបើយោងតាមរបាយការណ៍ពីគីអ៊ុយក្រែនផ្ទៃដីប្រមាណជា113គីឡូម៉ែត្រក្រឡាត្រូវបានกองកម្លាំងអ៊ុយក្រែនដណ្ដើមបានពីដែនរុស្ស៊ីវិញហើយប៉ុន្តែបើមើលតាមការវិយប្រហារចុងក្រោយរបស់រុស្ស៊ីគេអាចสันនានថារុស្ស៊ីអាចមានលទ្ធភាពវិយប្រហារអ៊ុយក្រែនលើពីតំបន់ជុំមុខនៃ phía ខាងត្បូងនិង phía ខាងកើតទៅទៀតនាយរដ្ឋមន្ត្រីនៃប្រធាននាយកការិយិករិគុនពីក្រមសិទ្ធិមនុស្សអំឡុងដំណើរទស្សនកិច្ចទៅអាមេរិក កាលពីថ្ងៃអង្គារម្សិលមិញនេះនាយករដ្ឋមន្ត្រីនៃប្រទេសឥណ្ឌាលោកណរិនត្រាម៉ូឌីបានធ្វើដំណើរទៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកហើយคณะលោកបានរោងការិយគុនជាបន្តបន្ទាប់ពីក្រមសិលមនុស្សហើយអាមេរិកផ្ទាល់ក៏បានរិះគន់ចំពោះការធ្វើមិនដឹងមិនឮចំពោះបញ្ហាហ ংস ានៅក្នុងប្រទេសឥណ្ឌាផងដែរនៅក្នុងបົດគំភា្ភ័យថ្មីមួយកាលពីថ្ងៃអង្គារអ្នកនាំពាក្យសេតាវីមានគឺលោកចនខឺប៊ីបានមានប្រសាសន៍ថាដំណើរទស្សនកិច្ចរបស់លោកម៉ូឌីទៅកាន់សហរដ្ឋអាមេរិកគឺជាការបិជាអំពីទំនាក់ទំនង ជាដៃគូដ៏ស៊ីជម្រៅនិងស្និទ្ធស្នាលរវាងប្រទេសទាំងពីរអាមេរិកឥណ្ឌាបន្តថៃពេលនេះលោក கெ ប៊ីបានបញ្តតថាដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីឥណ្ឌានឹងជួយពង្រឹងលើកកម្ពស់ประชาធិបតេយ្យដើម្បីរក្សាការពីដំបទឥណ្ឌូ-ប៉ាស៊ីហ្វិកយ៉ាងណាក៏ដោយអ្វីដែលគេប្រួយបារម្ភនោះគឺការបំពេញសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងប្រទេសដោយគេចោតប្រកាន់ថារដ្ឋាភិបាលរបស់លោកនរិនត្រាមោឌីបានបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់ពលរដ្ឋជនជាតិភាគតិចជាពិសេសពលរដ្ឋមូស្លីម បកប្រជិតថាបតីក្រមការដឹកនាំរបស់លោកជូបៃដិនបានមានបំណងឲ្យអាមេរិកពង្រឹងទំនាក់ទំនងជាមួយនឹងឥណ្ឌាដើម្បីទុបតុលអធិបតេយ្យរបស់ចិនប៉ុន្តែសម្រាប់សមាជិកសភាសាធារណជននៅអាមេរិកកាំងបញ្ហាសេរីភាពសាសនានិងសិទ្ធិបុគ្គលនៅឥណ្ឌាកំពុងតែឋិតក្រោមការតាមដានយ៉ាងយកចិត្តទុកដាក់បំផុត ក <N> ារ <liksomality> ពីថ <like> ្ងៃអង្គារម្សិលមិញសភាអាមេរិកកាំងក៏បានដាក់ចេញលិខិតមួយដែលមានការចោទអតិលេខាពីសមាជិកព្រឹទ្ធសភា70រូបដើម្បីទាមទាររដ្ឋាភិបាលរបស់លោក Biden ជួយលើកលាងអំពីបញ្ហាសិទ្ធិមនុស្សនៅឥណ្ឌានៅក្នុងកិច្ចប្រជុំជាមួយលោក Narendra Modi ផងដែរ គួររំលឹកថាបច្ចុប្បន្ននេះបញ្ហាសិទ្ធិមនុស្សដ៏សំខាន់សំខាន់ដែលកំពុងតែចោទប្រកាន់ទៅលើនយោបាយរដ្ឋមន្ត្រីឥណ្ឌាលោកដរិន្ទរ៉ាម៉ូឌីមានដូចជាការប្រឆាំងសកម្មភាពបែបប្រជាធិបតេយ្យការវាប្រហាជនជាតិមូស្លីមនិងជនជាតិភៀតតិចរួមទាំងការបបិទបដិមានរបស់អ្នកកាសែតជាដើម។តុបកម្មធំធំនៅអាស៊ានជំវិញការកែប្រែរដ្ឋធម្មនុញ្ញនិងការចោះកិច្ចសន្យាជាមួយនឹង IMS នៅពេលថ្មីៗនេះបាតកម្មធំធំបានផ្ដុះឡើងនៅក្នុងប្រទេសអាហ្សង់ទីនជុំវិញការធ្វើកម្នាំងតំណឹងរដ្ឋធម្មនុញ្ញនិងការដែលប្រទេសត្រៀមចော့កិច្ចព្រមព្រៀងជាមួយនឹងមូលិធិរូបិយវត្ថុអន្តរជាតិ IMS ដោយបាតកកតបាថានឹងធ្វើឲ្យព្រាត់ធ្លាក់ចូលរណ្ដៅភៀបក្រៃក្ររគ្នតែជ្រៅតាមការចែងផ្សាយដោយសារព័ត៌មានរយទើបានឲ្យដឹងបន្ទោថា ក្រមប៉ូលីសត្រូវបានដាក់ពង្រាយនៅតាមទីតាំងសំខាន់ៗនៅក្នុងទីក្រុងសែនហ្សាវ៉ាដោក្រោយក្រុមអ្នកតោវាបានប្រមូលផ្តុំគ្នាដុតកង់រថយន្តនិងបង្កអំពើហិង្សាផ្សេងៗដើម្បីសម្្រុកចូលអគារសភាជាតិផងដែរបញ្ហានេះកើតមានឡើងក្រោយដែលសមាជិកសភាជាតិបានធ្វើកម្នាបដកម្មទ្នុងរដ្ឋធម្មនុញ្ញការពីថ្ងៃសប្តាហ៍សាប្តាហ៍កន្លងទៅពាក់ព័ន្ធទៅនឹងការហាមប្រាមទៅលើការបတ်ភ្លៅនិងការដាក់រណាងតាមផ្លូវជាដើម มันត្រឹមតែប៉ុណ្ណោះបាតកម្មមួយផ្សេងទៀតក៏ទៅនឹងកើតឡើងនៅក្នុងទីក្រុងប៊ុយណូសេអាយប្រទេសអ র্জেন্ট ីនផងដែរដោយក្រុមបាតកោដែលភាគច្រើនជាសហជីពពាណិជ្ជកម្មធ្វើការតវ៉ាចំពោះកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលនិងអង្គការមូលធិរូបិយប័ណ្ណអន្តរជាតិ IMS ពួកគេតវ៉ាថាកិច្ចព្រមព្រៀងនោះមានតែធ្វើឲ្យព្រាត់កាន់តែក្រតែបំណោះហើយពួកគេបានព្យាយាមដង្ហែក្បួនទៅកាន់វិមានប្រធានាធិបតីតែម្ដងសូមបញ្ជាក់ថាពាក់ព័ន្ធទៅនឹងបញ្ហាខាងដើមប្រមុខដឹកនាំប្រទេសអេស៉ង់ទីនបានថិតក្រោមសម្ពីតធ្វើឲ្យការពង្រឹងគោលនយោបាយរូបិយវត្ថុឡើងវិញដែលបីដោះស្រាយបញ្ហាអតិផរណាໄດ້កំពុងតែកើនឡើងដល់114%សូមអរគុណសម្រាប់ការតាមដានដំណឹងអនត្រាជាតិ Update Today